ត្រៀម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 ប្រុងប្រៀបប្រកួតប៊ូស្ត្រងគុនខ្មែរគូពិសេសទី1ទឹកទី1 បាទស្វាគមន៍មកកាន់ការប្រកួតគូទី1ទឹកទី1នៅលើសង្វៀនប៊ូស្ត្រងគុនខ្មែរពីស្ថានីយ៍ទូរទស្សន៍បាយ័នប្រក្នុងប្រភេទទម្ងន់51គីឡូក្រាមបង្គោលក្រហមបែបកាអាថាន់បង្គោលខៀវពើក្លាមេណែអាថាន់ទុំជើងស្ដាប់បុកជុកដែលស្ដាប់បន្ថែមលោកទាត់ខាងក្រោមរបស់ក្លាមេក្លាមេមួយជើងជួយខាងលើបន្ថែមមួយទៀតអាយ៉ាណែនៅតែទឹកទី1ទេប៉ុន្តែបាទកម្ពុជាច្បាប់គេហៅថាក្រិចក្របវិន័យផ្ដល់ជូន3ទឹកប៉ុន្តែបើសិនជាមានលទ្ធភាពក្នុងការพูดគូប្រកួតបាទនៅក្នុងទឹកណាមួយមុនបំពេញ3ទឹកនោះក៏បានដែរបាទអត់បញ្ហាទេតែគាត់ក្រៅរងឡាមេតែចូលរបស់អត់ថាទុកចូលស្រាប់ជុំដើម្បីស្រាប់ថែមមើលសងមួយលឿនបាទនៅជ្រុងខាងលោកដល់ចូលពីអាថាន់អាថាន់ធាក់ពីក្លាមេមួយជើងអូអាថាន់ដល់ចូលធាក់ចេញពីក្លាមេមួយជើងបើក្លាមេបាទមួយជើងខាងឡើងទាត់មួយជើងស្ដាំពីបែបកាអាថាន់អូបែបកាអាថាន់តែកន្លែងនេះទាត់ដល់មួយជើងតែធាក់មួយជើងស្ដាំពីនេះកណ្ដាប់ដៃស្ដាំពីមួយម្នាក់ដែរអូដល់ចូលលុកឆ្វេងលុកឆ្វេងដូចគ្នាដល់ចូលតែមួយជើងឆ្វេង ឡាមេឡាមេបាទមួយជើងច្រាស់បាទកន្លែងនេះបាទអឺបាទមានចេតនាទេប៉ុន្តែគាត់ថាគុំព្យាយាមខុសបាទឥឡូវបន្តការប្រកួតជាបន្តទៀតមិនទេទេបន្តិចបន្តួចណាស់ទាត់ក្រោមរបស់ខ្លាមេទាត់សងមានរបស់ឋានអងដល់ជួអាឋានដល់ជួទាត់ខាងក្រោមរបស់ខ្លាមេមួយជើងទៀតទាត់មួយជើងទៀតខ្លាមេបាទអបាទយឺយឺយឺពីអាឋានចុះស្ដាប់ជួយពីនេះធូនអ ហើយចូលបុកមួយជើងឆ្វេងបាក់ជង្គង់សងបាពីអាថាន់វកន្លែងនេះលួចយ៉ាងកណ្ដាលញែកបំបែកបន្តការប្រកួតនៅកណ្ដាលសងវាជាបន្តឥឡូវដល់ចូលពីបាទបែកការថាចាក់ជុំជាប់ខាងវិញគាត់ថែមបាក់ជើងឆ្វេងអត់ដល់ចូលមួយជើងសូតាផែពីបែកការថាបកគោចាក់សងវិញពីខ្លាប់វិញខ្លាប់វិញមួយជើងថែមទៀតសងវិញលឿនលឿនអូតើចូល លោកលោករៀងលោកធាមកជើងឆ្វេងបាពីបិទក្លាមេទាត់មួយជើងបាពីអាថាន់លោកដល់ចូលទាត់មួយជើងស្នាប់កន្លែងផុតធាក់ជើងជើងស្នាប់ពីលឿនលឿនពីកូនក្រហមបានកាអាថាន់អូលោកទាត់ខាងក្រោមពីបិទក្លាមេអៃយ៉ា បង្គោលស ដងម្នាក់ យ៉ាងណាកំតពងពិសេសលោកអញ្ញាកដាលឲ្យមកជ្រុំខាងសិនបាទក៏ណែនាំទៅកាន់បង្គោលខៀវបាទ ប្រកួតបន្តទៀត បាទជាពីកន្លែងគ្រោះថ្នាក់បាទបន្តការប្រកួតជំនាញទៀតចេញពីបង្គោលខៀវមើលបាទក្លាមេដល់ចូលរបស់បែបការថាបែបការថាទាត់ជើងស្ដាំទាត់សងវិញពីក្លាមេកត់ទាត់កាត់ត្រង់ទាត់ទាត់សងវិញលឿនលឿន ចាប់ទឹកទី1 ចប់ទឹកទី1ល្មមបាទ។